ចាជំរាបសួរអ៊ំពូមីងបាត់សំលេងអូនជូលីយូមាននឹកអូនខ្លះអត់សធិលើក្តារខ្លាំងណាស់ណាអ៊ំពូមីងកុំភ្លេចពិសាទឹកឲ្យបានច្រើនច្រើនហងណាអ៊ំពូមីងនៅនេះមេឃជាងជាអូនបានយកកង់ជីដើរលេងខ្លះទីហ្នឹងអត់មានទៅណាឆ្ងាយទេអ៊ំពូមីងចិត្តនឹងទេខាងបងតែអូនមានបន្លាយវាស្រែស្អាតស្អាតណាស់បងប្អូនតើឥឡូវមកទស្សនានឹងកម្មវិធីរបស់អូនទាំងអស់គ្នាអូនអត់សុខពេកចឹងទៅមកបវប៉ាប៉ាមកលេងខាងក្រោយទៅតែឥឡូវមកដល់ហើយអ៊ំពូមីងណែអ៊ំពូមីងមកមើលបន្លាយហើយនឹងវាស្រែស្អាតទៅនេះនិយាយចឹងទេសភាពស្អាតខ្លាំងណាស់អ៊ំពូមីងនេះណែទេសភាពនៅមាត់បន្លាយរីឯផ្លូវនៅជាប់បន្លាយហ្នឹងយើងទៅត្រង់ទៅយើងអាចទៅដល់ផ្សារពេជ្រជ្រៃក៏បានដែរឥឡូវអូនឈប់មើលហើយអូនជិះទៅវិញហើយអបសុខដែរបើមកគ្នាច្រើននឹងស្វាយមិនទេចាំមើលថ្ងៃណាម៉ាក់ម៉ាក់អត់ធ្វើការបើម៉ាក់ម៉ាក់មកជិះកង់លេងមួយអូនថ្ងៃដូចថ្ងៃមុនមកទេសភាពក៏ស្អាតហើយមានដើមឈើដោះសងខាងផ្លូវអ៊ំពូមីងបើថ្ងៃសៅរ៍ថ្ងៃអាទិត្យអត់ចង់ទៅណាឆ្ងាយតែបន្លាយនៅជិតផ្ទះអូននេះក៏ស្អាតដែរតែមិនឥឡូវវាក្តៅចឹងហើយបានអូនអត់ធ្វើបានជិះកង់លេងដែរតែអូនទៅនេះអូននឹងថតវីដេអូឲ្យបានច្រើនដើម្បីឲ្យអ៊ំពូមីងបានទស្សនាសកម្មភាពរបស់អូនជូលីនៅជិតផ្ទះទៀត។